ពីព្រេងនាងមានតាចាស់ម្នាក់នៅស្រុកមួយតាចាស់គេចាស់នោះមានកូនក្រមុំម្នាក់រូបល្អណាស់អ្នកណាទៅដណ្ដឹងក៏គាត់មិនព្រមឲ្យគាត់ថាអ្នកណាតមិនជួយម្ដាយគេបានទើបគាត់ឲ្យកូនជាប្រពន្ធអ្នកនោះជួនជាថ្ងៃមួយមានកំឡោះម្នាក់រូបរាងស្អាតបាត ចូលទៅដណ្ដឹងកូនគាត់ថាអឺអញអោយឯងកុំព្រួយចិត្តប៉ុន្តែឯងត្រូវតមជាម្ដាយគេហើយទទួលបម្រើអញតាមពីអញទើបបានអញឲ្យឯងបើតមមិនបានអញផ្ដាច់មិនឲ្យឯងទេអញប្រាប់ឯងឲ្យដឹងជាមុនលុះក្រោយទៅ កំឡោះនោះថាខ្ញុំបានតមជាម្ដាយគេបានហើយធ្វើការអ្វីៗក៏បានទាំងអស់ខ្ញុំទទួលសពគ្រប់ប្រការតាមប្រសាសន៍លោកឪពុកតានោះថាបើឯងតមជាម្ដាយគេបានមែនឯងទៅសំចុះព្រឹក ត្រូវឯងមកវិញពីព្រលឹមកំឡោះនោះក៏លាវិលទៅផ្ទះវិញព្រឹកឡើងកំឡោះនោះមកវិញចូលទៅបំរើឪពុកម្ដាយក្មេកនោះប្រើកូនក្រមុំគាត់ឲ្យរៀបបាយទឹកឲ្យអ្នកកំឡោះនោះស៊ីរួចហើយតានោះក៏ប្រាប់ទៅកូនប្រុសថាណែកូន ចូលកូនទៅចាប់ក្របីទៅជួស្រែកូនឯងជួដរាបណាដរថ្មនៅឯស្រែនោះយំទៅទៅហើយសុំឯងដោះក្របីអ្នកកំឡោះទៅចាប់ក្របីមកទឹមហើយទៅជួស្រែតាំងពីព្រលឹមដល់ថ្ងៃត្រង់ក៏ថ្មពុំយំក្របីដើរពុំរួច ក៏ថ្មចេះតែឆឹងពុំយំសោះអ្នកកំឡោះឃ្លានបាយណាស់ទ្រាំពុំបានជេរម្ដាយថាម្ដាយអាថ្មនេះកាលណានឹងយំឡើងកំឡោះនោះជេរតែប៉ុណ្ណោះតានោះក៏ស្ទុះចេញពីក្រោលថ្មមកថាហើយចុះឯងដោះក្របីលែងហើយទៅផ្ទះឯងចុះអញបាត់កូនហើយ បុតឯងតមជាម្ដាយមិនបានកំឡោះនោះក៏ដោះលែងក្របីហើយទៅផ្ទះវិញ